បាន100ថ្ងៃជាងឯតាបងចូលទៅដល់ពាក់កណ្ដាលខែ5បាននឹងនិយាយទៅត្រូវចូលដល់ពាក់កណ្ដាលខែ5ហ្នឹងនេះនេះអត់ត្រូវទេណាផ្លាកមកវិញហើយបានអូយបាននេះធំធំអានេះ3ជាប់គ្នាតែម្ដង4ជាប់គ្នាណាតំណាងហើយនៅខាងក្រោមបើនៅខាងលើត្រូវធ្លាក់ដោយសារខ្យល់ព្យុះហ្នឹងតែវានៅខាងក្រោមនិយាយទៅត្រេននេះប្រមូលផលវគ្គទី2អាវគ្គទី1ពាក់កណ្ដាលខែ5ហើយបានចូលដល់វគ្គហ្នឹងវគ្គត្រេនមួយហ្នឹងអាវគ្គទី1ផ្លែប៉ោងប៉ោងធំធំជាងហ្នឹងទៀតដូរសបល់អានេះសបល់វានៅពណ៌ខៀវអញ្ចឹងវាអត់ទាន់ចាក់ពណ៌ហើយបន្តិចទៀតវាចាក់ពណ៌ទៅជាប្រផេះនេះនៅខៀវខៀវនៅឡើយឯង តឹងយើងត្រូវការចងវាដើម្បីកុំឲ្យវាបាក់ធ្លាក់វាហាយពេលត្រូវការខ្យល់មកគឺវាយហាយធ្លាក់តឹងតងតឹងតងមកតែម្ដងហើយធ្លាក់មិនមែនធ្លាក់តែមួយទៀតណាតែធ្លាក់មកដូចបាល់អញ្ចឹងផ្លោងដូចជាគ្រប់។